បងប្អូនដែលគាត់ដែលអ្នកដែលគាត់ដើរលេងសៀមរាប3ថ្ងៃបាញ់ទឹកលេងប៉ាំសៅសុបាយកុំភ្លេចអរគុណបងអ្នកថ្ងៃសម្អាតផងចាបងលេងសុបាយហើយទៅផ្ទះបាត់ទៅតាមខេត្តបាត់មែនទេចាប៉ុន្តែសម្រាប់បងគាត់អ្នកសម្អាត3ថ្ងៃជាប់គ្នាមែនទេបងចាអូយសាឡាហេតុអីបាននឹកឃើញមកជួយសម្អាតអនាម័យនៅនឹងស្ម័គ្រចិត្តជួយហើយភ្ញៀវទេសចរឆ្នាំនេះក៏ច្រើនជាងឆ្នាំទៅទេប៉ុនឆ្នាំទៅច្រើនជាងកាត់សម្អាតអីគាត់ចាប់តាមមើលសំបីតែយើងលេងដល់ប៉ុនម៉ោង5ភ្លឺស្រួលពួលផងមើលសម្អាតឲ្យស្អាតអស់ចាសម្រាប់ស្អាតតែម្ដងសរសើរខេត្តសៀមរាបមែនតើខ្ញុំនិយាយទៅខ្ញុំមិននឹកស្មានបាទបងប្អូនឃើញស្អាតហើយថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំចង់និយាយផុតថ្ងៃទី3បាទហើយព្រឹកឡើងគេឈប់លេងម៉ោង2ម៉ោង3ហ្នឹងមកឈប់លេងហើយគាត់បាញ់ទឹកស្អាតគ្រប់កន្លែងចាសម្រាប់អូនណាថ្ងៃនេះមុននឹងទៅទីក្រុងភ្នំពេញវិញខ្ញុំបាទនឹងភរិយាបាទបានធ្វើមកហូបនេះបាទមានបាយមានទឹកយិនសិនក៏ដូចជាទឹកសតសម្រាប់ជូនទៅដល់បងប្អូនដែលបុកនឹងថវិកាបាទបងថវិកាដែលសម្រាប់ជូនបងប្អូនដែលគាត់ប្រមូលសម្រាមនៅក្រុងសៀមរាបរបស់យើងហ្នឹងហើយក៏ចង់ជំរាបបងប្អូនដែរសម្រាប់ឱកាសសង្ក្រាន្តចូលឆ្នាំ3ថ្ងៃនេះគឺនៅខេត្តសៀមរាបគឺរៀបចំបានល្អខ្លាំងមែនទែនទាំងសម្រាប់ភ្នំក៏ដូចជាសុវត្ថិភាពប្រជាជនក្នុងការមកចូលរួមលេងសប្បាយហ្នឹងគឺឃើញថាខ្ញុំមិនសរសើរមិនបានបាទអូនដឹងស្រាប់ហើយចូលឆ្នាំយើងត្រូវការលេងប៉ាតម្សៅបាញ់ទឹកការហូបចុកពេលខ្លះក៏មានចន្លោះខ្វះខាតតិចតួចអញ្ចឹងត្រូវព្រលឹមឡើងគឺបងប្អូនអ្នកដែលគាត់ផ្នែកអនាម័យឬក៏សម្អាតទីក្រុងក៏គាត់ចាប់ដើមចាប់ចែងតាំងពីម៉ោង4 5ព្រឹកចាជាទុកទៅតាមបងប្អូនទៅមើលទាំងអស់គ្នាតើគាត់សម្អាតទីក្រុងក្រោយពេលចូលឆ្នាំហើយបែបណាតោះចង់រៀបសួរជំរាបសួរបងអូយបងងើបសម្អាតតាំងពីម៉ោងម៉ានមកចានិយាយចង់ចេះសួរបងងើបសម្អាតតាំងពីម៉ោងម៉ានម៉ោង 1 កន្លះម៉ោង 1 កន្លះចា1 កន្លះឡើងសម្អាតហ្មងម៉ោង 1 កន្លះយប់ហ្នឹងបងអត់គេងទេគេបានតិចអូយហើយងើបស្អាតតាំងពីម៉ោង 1 យប់ដល់ម៉ោងម៉ានហ្នឹងឥឡូវសម្អាតអស់នៅបងពេញខេត្តសៀមរាបនៅក្រុមខាងនោះទៅគាត់ព្រីតអូចៃក្រុមគ្នាអញ្ចឹងហើយឃើញសង្កេតឃើញថាបងប្អូនហើយម៉ោងភ្លឺមិនតាន់ទេបាទគឺស្អាតបាទខេត្តសៀមរាបគឺលឿនមែនតើខ្ញុំគិតណាសង្កេតឃើញឆ្នាំហ្នឹងការរៀបចំសង្ក្រាន្តក៏ល្អដែរបាទច្រើនណាស់មែនតើបាទហើយភ្ញៀវទេសចរមិនថាខេត្តណាមិនថាខ្មែរមិនថាបរទេសសម្រុកមកសៀមរាបទាំងអស់ឆ្នាំនេះច្រើនមែនតើខ្ញុំគិតទេណាខ្ញុំគិតថាម៉ោង 4 ម៉ោង 5 ប្រហែលជាគេងើបសម្អាតហើយខ្ញុំអត់នឹកស្មានថាបងងើបតាំងពីម៉ោង 1 កន្លះហើយនេះហើយហួយគេងហីបងហួយគេងតែដើម្បីសោភ័ណភាពស្អាតគាត់តាប់ប្រកាច់បាទគាត់ធ្វើបានតែមើលស្អាតអស់ហើយបាទបងប្អូនមើលស្អាតអស់ហើយចាបងប្អូនដែលគាត់អ្នកដែលគាត់ដើរលេងសៀមរាប3ថ្ងៃបាញ់ទឹកលេងប៉ាំសៅសុបាយកុំភ្លេចអរគុណបងអ្នកថ្ងៃសម្អាតផងចាបងលេងសុបាយហើយទៅផ្ទះបាត់ទៅតាមខេត្តបាត់មែនទេចាប៉ុន្តែសម្រាប់បងគាត់អ្នកសម្អាត3ថ្ងៃជាប់គ្នាមែនទេបងចាអូយអញ្ចឹងបានខ្ញុំនឹកឃើញថាបងហត់ហើយព្រលឹមឡើងដឹងតែហត់ងើបសម្អាតខ្ញុំខំរៀបបាយចំណីអាហារនិងថវិកាជូនបងណាទឹកយ៉ាងកិនបើកម្លាំងបើកម្លាំងតោះយកមកថងធំបងយកមកថងចែកបងកុំឲ្យរំខានគាត់ប្រញាប់គាត់ទៅទៀតចាបងចូលឆ្នាំមិនបានដើរលេងគេទៅគាត់ក៏បានតែអូនអូយបងឲ្យបងខ្ញុំជិះទៅហែមកបងនេះគាត់ចាប់ផ្ញើទុកឲ្យគាត់ផងណាបងចាលុយនឹងទុកទិញកាហ្វេភាសាជាក់បងនោះប្រាប់លោកអ៊ំផងលោកអ៊ំដឹងភាសាតិចសិននៅលោកអ៊ំស្គាល់តិចសិនអត់ទៅច្រឡំទៅរបស់ចៅបាទស្រាធូបទេអូនអើយមកគុនថេនសាសាឡាមែនអូយមិនទេទីមើលសុំសួរទីមើលសាសាឡាហេតុអីបាននឹកឃើញមកជួយសម្អាតសម្រាមហេតុអីបាននឹកឃើញមកជួយសម្អាតអនាម័យនៅនឹងស្ម័គ្រចិត្តជួយមើលអាយុម៉ានហើយក្មួយ16ក្មួយម៉ាន15បងបង14បងប្អូនងើបម៉ោងម៉ានគាត់ងើបតាំងពីម៉ោងម៉ានមកម៉ោង 1អត់បានគេសោះបងប្អូនសុទ្ធតែសាសាឡាងើបពីម៉ោងម៉ានមកជួយសម្អាតម៉ោង 2ម៉ោង 2ធីមខាងនោះមិញម៉ោង 1 កន្លះធីមខាងកូនម៉ោង 2 មែនទេបាទអូប៉ុន្តែបងអូនចង់សួរចាខ្ញុំចង់សួរអារម្មណ៍សាសាឡាហេតុអីបានកូនមកជួយសម្អាតទី1ចិនរោតនេពីចូលឆ្នាំអញ្ចឹងពួកខ្ញុំតនេពួកខ្ញុំមកធ្វើការអញ្ចឹងរោលុយជួយគ្រួសារបានន័យថាបានចំណូលខ្លាំងរៀនថ្នាក់ទីម៉ានហើយទី7អូនស្រីខ្ញុំទី9អូបាទសុទ្ធតែជាសិស្សដែលមកសម្អាតសម្រាមនៅក្រុងសៀមរាបយើងហ្នឹងថានិយាយទៅគឺស្ម័គ្រចិត្តបាទងើបតាំងពីម៉ោង 2 ម៉ោង 3មកដើម្បីសម្អាតទីក្រុងយើងបានស្រស់ស្អាតទី1ការស្ម័គ្រចិត្តទី2ត្រូវការប្រាក់ចំណូលបន្ថែមដើម្បីជួយទៅលើគ្រួសារចាសិតតែក្មេងៗអ្នកដែលគាត់ចង់និយាយថាកា
កាត់តញូចាកាត់តញូជាមួយពុកម្ដាយចា ដូច្នេះពួកគាត់នេះហើយគឺជាអ្នកចូលរួមចំណែកធ្វើឲ្យសភនភាពបាទអនាម័យនៅក្នុងក្រុងសៀមរាបរបស់យើងនេះស្អាតហើយបងប្អូនជាទូទៅបងប្អូនខ្លះក៏គាត់មានការយកចិត្តទុកដាក់ជាមួយសម្រាមមានន័យថាគាត់ពិសាអីមួយហើយគាត់យកទៅបោះចោលក្នុងធុងបាទ ចាម៉ាក់អ៊ីចង់សួរបងប្អូនទាំងអស់គ្នាតើបងប្អូនមានពាក្យពេចន៍អីផ្ដាំទៅអ្នកដែលគាត់បោះសម្រាប់ចោលញ៉ៃ នំប៉យគាត់ឆ្នាំក្រោយបោះចោលតាមធុងឲ្យត្រឹមត្រូវទៅកុំឲ្យវាញ៉ៃរត់រាយទៅវាអាក្រក់មើល ចា ហើយបាក់ឋានយើងអត់ស្អាតអីចឹង ចា ចូលរួមទាំងអស់គ្នាបាទចូលរួមទាំងអស់គ្នាមួយមានពាក្យអីដែរ ខ្ញុំសូមផ្ដាំផ្ញើទៅឲ្យគាត់បោះចោលសម្រាមក្នុងធុងឲ្យបានត្រឹមត្រូវឬក៏យើងច្រកថងចូលចងឲ្យចិត្តកុំឲ្យបោះចោលរីប៉ាច ចា សូមឲ្យគាត់នឹងអ្នកលក់នឹងជួយប្រមូលឲ្យស្អាតកន្លែងគាត់លក់ហើយ អូនេះគឺសម្រាប់អ្នកលក់បាទ តាមផ្ញើទៅ មិន អ្នកល ត្រឹ ក់ មតែអ្នកដែលទិញពិសាឬមកកំសាន្តទេជាពិសេសអ្នកលក់ដែរបាទ តាមម៉ាក់អ៊ីគិតណាតាមតែម៉ាក់អ៊ីគិតត្រឹមត្រូវបងអូនស្រីគាត់ផ្ដាំផ្ញើមិនមែនតែចំពោះតែអ្នកគាត់ដើរលេងទេចាទៅដល់អ្នកលក់ធម្មតាគាត់អ្នកលក់គាត់បានប្រាក់ចំណូលបានប្រាក់ចំណេញហ្នឹងមែនទេអញ្ចឹងពេលដែលគាត់មុននឹងរើអវ៉ាន់ទៅផ្ទះគាត់ត្រូវសម្អាតមកបរិវេណគាត់លក់ហ្នឹងទៅចាម្នាក់បន្តិចអ្នកបន្តិចស្អាតបាត់តែមែនអត់អញ្ចឹងបងប្អូនមកមិនបាច់អីហត់ច្រើនទេមកលើកដាក់មែនទេចាតែប៉ុណ្្នឹងឯង ទឹកចិនសិនម៉ាក់អ៊ីទាំងស៊េរីចាស់និងស៊េរីថ្មីជាទឹកចិនសិនដែលមានស្តង់ដារជាតិសកលពិសេសបំផុតសម្រាប់បងប្អូនដែលមានអាការៈក្រពះពោះវៀនបញ្ហាសន្លាក់បាយមិនសូវបានសម្រានមិនសូវលក់ឧស្សាហ៍ឈឺកុសខ្យល់ញឹកញាប់និងបញ្ហាសុខ